សួតតងសួតនឹងក៏រលាកយូរទៅហ្នឹងវាបណ្ដាលឲ្យមានទៅជាផ្លែឡើងជាផ្លែហើយតងសួតហ្នឹងគឺมันមានលទ្ធភាពនឹងរីកឬក៏រួមបានដូចធម្មតាដែរដូច្នេះបញ្ហាហ្នឹងក៏បណ្ដាលឲ្យអ្នកជំងឺនេះមានការក្អកនឹងរ៉ាំរ៉ៃមិនឈប់ឈរហើយជួនកាលគាត់អាចមានការរហូតដល់ទៅក្តៅខ្លួនបើសិនជាគាត់មានពពួកបាក់តេរីមកបន្ថែមពីលើការរលាករ៉ាំរ៉ៃនឹងបណ្ដាលឲ្យមានបញ្ហាកើតជាស្លេសបានបាទនេះគឺជារូបភាពដែលតាក់ទងជាមួយនឹងអ្នកដែលជក់បារីរ៉ាំរ៉ៃពេលដែលគាត់រលាកតងសួតដើមឡើយនេះគាត់រលាកតងសួតអញ្ចឹងទៅគាត់មានស្លេសមានអីច្រើនដល់យូរទៅតងសួតនឹងអាចមានបញ្ហាក្រិនរហូតមានបញ្ហាតាក់ទងរហូតដល់ថង់ដកដង្ហើមដែលនៅខាងចុងសួតមួយនឹងជាបន្ថែមតទៅទៀតបញ្ហាមួយទៀតគឺជាបញ្ហាដែលតាក់ទងជាមួយនឹងការជក់បារីបញ្ហាជំងឺសួតរ៉ាំរ៉ៃដែលជាមួយចំនួនដែលគេនាំគ្នាដាក់ចូលទៅក្នុងក្រុមមួយគេហៅថា COPD គឺ Chronic Obstructive Pulmonary Lung Disease ហ្នឹងគឺជាបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាតងសួតបញ្ហាថង់ខ្យល់ដកដង្ហើមរបស់សួតយើងមានឃើញជាស្លេសមានឃើញជាការរីកថង់សួតនៅខាងក្រៅនេះដែរបាទបញ្ហាមួយទៀតដែលបណ្ដាលឲ្យយើងមានការក្អកគឺជាការតាក់ទងជាមួយសួតនឹងដែរគឺយើងមានទឹកដែលមាននៅខាងក្នុងស្រោមសួតក៏ដូចគ្នាជួនកាលយើងមានទឹកនៅខាងក្នុងសួតបាទគឺបណ្ដាលឲ្យយើងក្អករ៉ាំរ៉ៃនេះដែរបញ្ហាក្អករ៉ាំរ៉ៃមួយទៀតដែលមិនតាក់ទងជាមួយនឹងបញ្ហាសួតនេះគឺជាបញ្ហាដែលតាក់ទងជាមួយនឹងបេះដូងណាដូច្នេះការក្អករ៉ាំរ៉ៃនឹងមិនមែនមានន័យថា 100% យើងតាក់ទងជាមួយនឹងបញ្ហាសួតទេជួនកាលយើងមានបញ្ហាតាក់ទងជាមួយនឹងបេះដូងជាពិសេសអ្នកដែលមានបញ្ហាខ្សោយបេះដូងពេលដែលបេះដូងយើងនឹងខំប្រឹងចម្បាច់ឈាមឲ្យរត់ចេញអស់ពីបេះដូងពេលម្ដងហ្នឹងពេលណាបេះដូងនឹងខ្សោយកម្លាំងចម្បាច់ច្របាច់ដែលឲ្យឈាមនឹងរត់ចេញពីបេះដូងនឹងមានការចម្បាច់មិនអស់ដូច្នេះនឹងឈាមអាចមានឱកាសនឹងនៅក្នុងបេះដូងក៏ដូចក្រោយមកនឹងអាចមានឱកាសនៅក្នុងសួតយូរបណ្ដាលឲ្យមានជាទឹកអាចនៅមានក្នុងថង់សួតដូច្នេះហើយបណ្ដាលឲ្យយើងមានបញ្ហាក្អករ៉ាំរ៉ៃដែរអ្នកដែលមានបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាខ្សោយបេះដូងហើយមានការក្អករ៉ាំរ៉ៃគឺច្រើនតែមានបញ្ហាហើមជើងហើមដៃឆាប់ហត់ជួនកាលដើរទៅ3 4 5ចំហៀនហត់ឡើងចណ្ដើរទៅ2 3កាំហត់ហើយច្រើនតែញ័រដំទ្រូងបុកដំទ្រូងហើយជួនកាលទៀតអាចមានហើមពោះដោយសារតែមានជាតិទឹកនៅក្នុងពោះដូចជាទីទឹកដូចជាអ្នកកើតបញ្ហាក្រិនថ្លើមនោះដែរបញ្ហាមួយទៀតគឺគេតែងតែសង្កេតឃើញអ្នកកើតឡើងលើមនុស្សឬបុគ្គលិកកម្មករដែលធ្វើការជាមួយនឹងជាតិ asbestosis គឺច្រើនតែនៅប្រទេសជឿនលឿនគេច្រើនតែបាញ់ជាតិនឹងទៅក្នុងដំបូលដើម្បីជួយទប់កុំឲ្យផ្ទះនឹងបាត់បង់នៅធាតុម៉ាស៊ីនត្រជាក់ពេលយើងបើកឬក៏មានជាតិកម្ដៅចូលមកខាងក្នុងផ្ទះច្រើនជាពិសេសសារជាតិនេះយើងតែងសង្កេតឃើញដែរជួនកាលគេធ្វើឡើងនៅជា fibrosement ដូចជាស្រុកយើងនេះគេធ្វើ double fibrosement ជួនកាលគេធ្វើជាក្បឿងប្រក់ផ្ទះជួនកាលគេធ្វើជាឥដ្ឋប្រក់ផ្ទះក៏ប៉ុន្តែគេតែងសង្កេតឃើញថាបើសិនជាគេយកសារជាតិនេះទៅធ្វើជារបស់អ្វីមួយហើយរបស់នឹងវាផុយវាអាចបណ្ដាលឲ្យទៅជាធូលីដូច្នេះពេលដែលអ្នកធ្វើការហ្នឹងគាត់ប៉ះពាល់ជាមួយនឹងធូលីដែលបណ្ដាលមកពីជាតិ asbestosis ហ្នឹងគាត់មានការដកដង្ហើមចូលគាត់មានដកដង្ហើមចូលទៅពេលដែលសារជាតិនឹងចូលទៅក្នុងថ្លើមសួតរបស់គាត់គឺសួតរបស់គាត់មិនមានឱកាសនឹងក្អកបញ្ចេញមកវិញទេដោយសារតែសារជាតិនឹងវាស្អិតពេលណាវានៅក្នុងសួតយូរទៅវាបណ្ដាលឲ្យមានបញ្ហាសួតយើងក្រិនហើយថ្ងៃក្រោយទៅអាចបណ្ដាលឲ្យមានជាមហារីកគេហៅថា mesothelioma គេសង្កេតឃើញតែកើតឡើងលើអ្នកធ្វើការដែលតាក់ទងជាមួយនេះយូរឆ្នាំបើមានបញ្ហាក្អកមិនបាត់នឹងនៅប្រទេសជឿនលឿននេះគេតែងតែនាំគ្នាថតហើយគេរាវរកធ្វើការពិសោធន៍មើលក្រៃលោធនៈដែលធ្លាប់ប៉ះពាល់ជាមួយនឹងធូលីអស់នេះអាចមានជំងឺមហារីកស្រោមសួតដែលគេហៅថា mesothelioma នេះបាទបញ្ហាមួយទៀតដែលជាចម្បងច្រើនតែកើតនៅក្នុងប្រទេសកម្ពុជាយើងតាក់ទងជាមួយនឹងរបេងសួតដោយសារពេលណាដែលមានយើងឆ្លងមេរោគរបេងពីមនុស្សផ្សេងទៅតាមការក្អកការអីចឹងមកពេលដែលមានរោគរបេងចូលទៅក្នុងសួតយើងហ្នឹងវានាំគ្នាបង្កើតកូនចៅនៅក្នុងសួតបណ្ដាលឲ្យមានជាដំបៅមានខ្ទុះម្ល៉េះហើយសួតយើងត្រូវប្រឹងក្អកដើម្បីនឹងបញ្ចេញនៅខ្ទុះនៅមេរោគរបេងមកវិញបាទ
ហើយអ្នកដែលមានកើតបញ្ហានេះច្រើនតែបើក្អកយូរថ្ងៃច្រើនតែមានការកើតមានកម្ដៅពេលយប់ចុះទម្ងន់ក្អកជួនកាលអាចក្អករហូតដល់ធ្លាក់ឈាមដូច្នេះបើជួបលោកគ្រូពេទ្យបើសិនជាគេថតនឹងលោកគ្រូពេទ្យនឹងអាចជម្រាបឲ្យថាគាត់មានជំងឺរបេងឬអត់បើសិនជាថតទៅមិនឃើញទេលោកគ្រូពេទ្យអាចបូមឈាមឬក៏យកកំហាកទៅមើលឲ្យដឹងថាកំហាកយើងនឹងមានសារជាតិមានមេរោគរបេងឬក៏គ្មានបាទបញ្ហាមួយទៀតដែលយើងទាំងអស់គ្នាគួរតែមានការប្រុងប្រយ័ត្នគឺបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាមហារីកសួតពេលដែលយើងមានការក្អករ៉ាំរ៉ៃលើសពី8អាទិត្យហើយបើក្អកនឹងមានលាឈាមក្អកនឹងមានបណ្ដាលឲ្យយើងក្តៅខ្លួនយប់មានយើងចុះស្គមមានបញ្ហាក្តៅបែកញើសយប់យើងត្រូវតែមកជួបលោកគ្រូពេទ្យពីព្រោះបញ្ហាមួយដែលបណ្ដាលឲ្យយើងក្អករ៉ាំរ៉ៃគឺជាបញ្ហាមហារីកសួតហើយរឿងមហារីកនេះគឺជាបញ្ហាចម្បងដែលអាចបណ្ដាលឲ្យយើងមានការប៉ះពាល់បាត់បង់នៅជីវិតបានបាទដូច្នេះនេះគឺជាបើសិនជាយើងមានការជក់បារីយើងមានការក្អកច្រើនក្អករ៉ាំរ៉ៃទាំងក្មេងទាំងចាស់យើងមិនត្រូវបណ្ដោយឲ្យឱកាសដ៏ល្អសម្រាប់រករោគវិនិច្ឆ័យដើម្បីជួយព្យាបាលយើងនឹងកន្លងហួសទៅបានទេយើងត្រូវតែមកជួបលោកគ្រូពេទ្យជាបន្ទាន់នេះលោកអស់លោកអ្នកឃើញហើយពេលដែលគេក្អកមនុស្សយើងមកគេថតឲ្យឃើញហ្នឹងគឺថាទឹកមាត់ទឹកសម្បោរមេរោគដែលវាចេញទៅនឹងអាចខ្ទាតទៅឆ្លងទៅអ្នកផ្សេងបានច្រើនណាស់បាទដូច្នេះបើសិនជាក្អកហើយយើងមានបញ្ហាមានជារោគសញ្ញាអាសន្នបើសិនជាយើងមានបញ្ហាក្អកទៅយើងក្អកមានឈាមក្អករ៉ាំរ៉ៃមានក្តៅខ្លួនយប់មានចុះទម្ងន់មានដកដង្ហើមឬសូរង៉េតងត់មានហើមដៃហើមជើងមានក្តៅខ្លួនបាទនឹងគឺជាបញ្ហាដែលយើងត្រូវតែមកជួបលោកគ្រូពេទ្យជាបន្ទាន់ដើម្បីស្រាវជ្រាវមើលក្រែលោយើងរោគមានបញ្ហាមួយណាដែលអាចប៉ះពាល់ដល់អាយុជីវិតយើងបានបាទឆ្លៀតឱកាសនេះដែរខ្ញុំសូមលើកបង្ហាញមកថាបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាបារីគឺជាបញ្ហាមួយដែលបណ្ដាលឲ្យយើងមានបញ្ហាច្រើនទៅថ្ងៃក្រោយមិនត្រឹមតែបញ្ហាសួតទេបញ្ហាសរសៃឈាមបញ្ហាខ្លាញ់នឹងឈាមបញ្ហាស្ទះបេះដូងបញ្ហាដាច់ឬក៏ស្វិតខួរក្បាលដែលហៅថា stroke នឹងក៏អាចបណ្ដាលមកពីបារីដែរដោយសារតែក្នុងសារជាតិបារីនឹងមានសារជាតិច្រើនណាច្រើនហើយសិតតែច្រើនជាសារជាតិពុល Clinic Princess មានឧបករណ៍ទំនើបនិងថ្មីដើម្បីជួយគ្រូពេទ្យក្នុងការធ្វើរោគវិនិច្ឆ័យបានច្បាស់ល្អដូចជាម៉ាស៊ីនវាស់កំហាប់ឆ្អឹងអាចរកឃើញសភាពឆ្អឹងស្ពោតរបស់អ្នកជំងឺក្នុងរយៈពេល1នាទីពុំមានការឈឺចាប់និងប៉ះពាល់ដល់សុខភាពម៉ាស៊ីនអេកូមើលរោគស្ត្រីជំងឺទូទៅនិងបេះដូងពិនិត្យដោយគ្រូពេទ្យឯកទេសម៉ាស៊ីនវីដេអូកូប៉ូស្កូបអ្នកជំងឺអាចមើលឃើញសភាពពិតរបស់មាត់ស្បូនរបស់ខ្លួនតាមរយៈរូបភាពដែលពង្រីកនៅក្នុងកញ្ចក់កុំព្យូទ័រម៉ាស៊ីនម៉ាម៉ូទំនើបអាចរកឃើញនិងធ្វើការបែងចែកដុំស្លូតឬដុំកាចនៅក្នុងដោះអាចរកឃើញកន្លែងដែលកោសិកាក្រពេញដោះមានការប្រែប្រួលដែលយើងស្ទាបមិនប៉ះជាដុំនៅឡើយមិនគៀបដោះពុំមានការឈឺចាប់ពេលពិនិត្យមិនមានជះកាំរស្មី X ដែលប៉ះពាល់ដល់សុខភាពអាចធ្វើទៅលើស្ត្រីគ្រប់វ័យសូម្បីតែស្ត្រីដែលមានផ្ទៃពោះឬស្ត្រីដែលដាក់ស៊ីលីកូននៅក្នុងដោះទទួលបានលទ្ធផលភ្លាមម៉ាស៊ីនវាស់ចង្វាក់បេះដូងពេលសម្រាកនិងធ្វើចលនាម៉ាស៊ីនវាស់ចង្វាក់បេះដូង24ម៉ោងម៉ាស៊ីនអាចវាស់ពីចង្វាក់បេះដូងមិនធម្មតាពេលដែលអ្នកជំងឺកំពុងធ្វើការសម្រាកធម្មតាប្រចាំថ្ងៃគ្រូពេទ្យអាចធ្វើរោគវិនិច្ឆ័យពីចង្វាក់បេះដូងមិនធម្មតារបស់អ្នកជំងឺក្នុងពេលផ្សេងគ្នាម៉ាស៊ីននេះពុំបណ្ដាលឲ្យមានការឈឺចាប់ឬប៉ះពាល់ដល់សុខភាពអ្នកជំងឺឡើយប្រិមត្តទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីអំបញ្ញនេះលោកអ្នកទើបតែបានទស្សនានៅបទបង្ហាញនិងការបង្ហាញជូនយ៉ាងក្បោះក្បាយរបស់លោកវិជ្ជបណ្ឌិតសុខសរឿនដែលយើងបានផ្ដោតសំខាន់ទៅលើប្រធានបទបញ្ហាក្អករ៉ាំរ៉ៃដូច្នេះនឹងខ្ញុំសូមពិភាក្សាជាមួយនឹងលោកវិជ្ជបណ្ឌិតជាបន្តទៀតដោយសារតែមានទំនាក់ទំនងជាមួយនឹងបញ្ហានេះលោកចាំដិតគឺតាក់ទងជាមួយនឹងក្អកហើយនឹងការពិសាបារីឬមួយក៏អ្នកដែលទទួលផ្សាយបារីពីអ្នកដែលនៅជុំវិញខ្លួនយើងតើវាគឺជាបញ្ហាដែលយើងគួរព្រួយបារម្ភដែរទេចា៎បញ្ហាជំងឺក្អកដែលបណ្ដាលមកពីការពិសាបារីឬក៏ទទួលផ្សែងបារីពីអ្នកផ្សេងបាទនេះបញ្ហាដែលយើងទាំងអស់គ្នាត្រូវតែចាប់អារម្មណ៍ឲ្យបានមែនទែនពីព្រោះបញ្ហានេះគឺជាបញ្ហាជាក់ស្ដែងបញ្ហានេះគឺនៅប្រទេសជឿនលឿនគេបានធ្វើការសិក្សាធ្វើការស្រាវជ្រាវហើយបានលទ្ធផលជាក់ស្ដែងច្បាស់លាស់ថាបញ្ហាមួយចំនួនបណ្ដាលមកពីផ្សែងបារីនេះគឺមានពិតប្រាកដដូច្នេះហើយយើងទាំងអស់គ្នាត្រូវជៀសវាងក្នុងការពិសាបារីឬក៏កុំនៅចិត្ត
អ្នកដែលពិសាបារីពីព្រោះសូម្បីតែផ្សែងបារីដែលយើងទាំងអស់គ្នានឹងហូបឬក៏យើងស្រូបចូលយើងមិនពិសាបារីទេប៉ុន្តែយើងស្រូបចូលនៅផ្សែងបារីក៏យើងមានផលពិបាកប្រហាក់ប្រហែលគ្នានឹងអ្នកដែលពិសាបារីដែរចាសូមអរគុណនេះគឺជាទម្លាប់របស់ប្រជាជនខ្មែររបស់យើងមួយចំនួនទូចនៅពេលដែលគាត់ជួបប្រទះនឹងបញ្ហាក្អកក៏គាត់តែងតែទៅទិញថ្នាំក្អកយកមកពិសាដោយខ្លួនឯងតើវាត្រឹមត្រូវដែរឬទេលោកចាំដិតដោយសារតែប្រជាជនខ្មែរយើងមួយចំនួនគាត់មានការពិបាកក្នុងការធ្វើដំណើរមកជួបលោកគ្រូពេទ្យជួនកាលគាត់មានបញ្ហាក្នុងថវិកាដូច្នេះពេលដែលគាត់មានបញ្ហាក្អកយើងទាំងអស់គ្នាតែងតែគិតថាក្អកនឹងគឺជាជំងឺធម្មតាมันមានបញ្ហាដូច្នេះហើយគាត់តែងតែទៅទិញថ្នាំពីកន្លែងលក់ថ្នាំដោយខ្លួនឯងការពិតថ្នាំដែលយើងលាបសម្រាប់បំបត្តិក្អកនឹងគឺគេមានចែកចេញជាពីរយ៉ាងថ្នាំមួយគឺលាបទៅឲ្យយើងក្អកចា៎បាទពីព្រោះថ្នាំនេះកាលណាយើងលាបទៅបើសិនជាយើងមានស្លេសនៅក្នុងសួតនៅក្នុងតោងដកដង្ហើមក៏ដូចជានៅក្នុងកំពង់កហ្នឹងគឺថ្នាំហ្នឹងឲ្យយើងក្អកដើម្បីយើងបញ្ចេញនៅកាកសំណល់ទាំងអស់នោះឲ្យចេញពីខ្លួនរបស់យើងហើយថ្នាំមួយផ្នែកទៀតគឺថ្នាំដែលគេលាបទៅសម្រាប់បំបត្តិក្អកដូច្នេះបើសិនជាអស់លោកអ្នកអញ្ជើញទៅទិញថ្នាំនៅទីលក់ថ្នាំសូមសួរអ្នកលក់ថ្នាំឲ្យបានច្បាស់លាស់តើថ្នាំដែលយើងទិញហ្នឹងជាថ្នាំដែលបណ្ដាលឲ្យយើងក្អកឬក៏ថ្នាំបំបត្តិការក្អកបើសិនជាយើងមានបញ្ហាហើយយើងទៅទិញថ្នាំមិនបានត្រឹមត្រូវយើងយកថ្នាំដែលបណ្ដាលឲ្យយើងក្អកមកលេបពេលយើងប្រសាទៅនេះគឺយើងក្អកអត់ជប់ទេដោយសារថ្នាំនឹងធ្វើឲ្យយើងក្អកដូច្នេះហើយខ្ញុំសូមឲ្យមានការប្រុងប្រយ័ត្នបើទៅទិញថ្នាំសូមសួរអ្នកលក់ថ្នាំឬសួរលោកវេជ្ជបណ្ឌិតឲ្យបានច្បាស់លាស់អំពីថ្នាំដែលលេបសម្រាប់ព្យាបាលបញ្ហាក្អកនេះខ្ញុំសូមឲ្យលោកវេជ្ជបណ្ឌិតជួយជម្រាបអំពីវិធីសាស្ត្រនៅក្នុងការព្យាបាលបញ្ហាក្អកនេះចា៎ពេលបើសិនជាអ្នកជំងឺមកជួបលោកគ្រូពេទ្យត្រូវតែចំណាយពេលឲ្យបានគួរសមសួរអ្នកជំងឺអំពីប្រវត្តិនៃការក្អករបស់គាត់សួរអំពីបញ្ហាដែលតាក់ទងជាមួយនឹងសុខភាពទូទៅពីព្រោះមូលហេតុដែលអាចបណ្ដាលឲ្យអ្នកជំងឺម្នាក់មានការក្អកនឹងមិនដូចគ្នាទេអ្នកខ្លះនឹងក្អកដោយសារគាត់មានបញ្ហាកាពះអ្នកខ្លះគាត់ក្អកដោយសារមានបញ្ហាបេះដូងអ្នកខ្លះគាត់ក្អកដោយសារមានបញ្ហាគាត់ទាស់ជាមួយនឹងបរិស្ថានអ្នកខ្លះក្អកដោយសាររបេងដូច្នេះហើយលោកគ្រូពេទ្យត្រូវតែចំណាយពេលសួរប្រវត្តិអ្នកជំងឺធ្វើការពិនិត្យឲ្យបានដិតដល់ហើយបន្ទាប់មកទៀតជួនកាលលោកគ្រូពេទ្យនឹងត្រូវធ្វើការថតនៅសួតជាការថតធម្មតាជួនកាលទៀតដើម្បីឲ្យបានច្បាស់លាស់លោកគ្រូពេទ្យត្រូវធ្វើការថតជា scan ជួនកាលទៀតលោកគ្រូត្រូវពេទ្យត្រូវធ្វើការបូមឈាមក៏ដូចជាជួនកាលទៀតលោកគ្រូពេទ្យត្រូវសំណូមពរឲ្យអ្នកជំងឺធ្វើការផ្លុំទៅក្នុងម៉ាស៊ីនមួយដើម្បីចង់ដឹងថាតើចំនួនខ្យល់ដែលអ្នកជំងឺមានបញ្ហានឹងដកចូលនិងដកចេញនឹងមានបញ្ហាឬអត់ពីព្រោះអ្នកជំងឺដែលមានបញ្ហាសួតដូចជាជំងឺហឺតដូចជាជំងឺរលាកតងសួតរ៉ាំរ៉ៃក៏ដូចជាជំងឺដែលមានបញ្ហាតាក់ទងនឹងជំងឺសួតមួយចំនួនដូចក្មេងដែលមានក្រិនថ្លើមហ្នឹងពេលដែលធ្វើការដកដង្ហើមតាមតេស្តម៉ាស៊ីនមើលខ្យល់ឲ្យដកដង្ហើមនឹងគឺគេអាចរកវិនិច្ឆ័យបានដូច្នេះការព្យាបាលក្នុងការទប់ទល់ជាមួយនឹងបញ្ហាក្អករ៉ាំរ៉ៃនឹងគឺមានវិធីខុសៗគ្នាមិនមែនមានតែវិធីមួយព្យាបាលជំងឺក្អកបែបណាក៏បានទេតែយើងដឹងហើយថានៅពេលបច្ចុប្បន្ននេះបច្ចេកវិទ្យាទំនើបហើយជាពិសេសទៅទៀតនឹងគឺយើងអាចព្យាបាលទៅលើជំងឺជាច្រើនប្រភេទដែលបានជាសះស្បើយក៏ប៉ុន្តែទាំងនាងខ្ញុំទាំងប្រិយមិត្តទស្សនិកជនប្រកាសជាមិនចង់ឈឺលោកចាំដិតអញ្ចឹងសូមឲ្យលោកចាំដិតជួយជម្រាបអំពីវិធីការពារតើយើងអាចការពារក្អកបានទេចា៎វិធីការពារកុំឲ្យយើងមានការក្អកនឹងបានគឺត្រូវយើងមានការប្រុងប្រយ័ត្នទី1យើងមានការប្រុងប្រយ័ត្នចំពោះបរិស្ថានដែលយើងទៅលេងក៏ដូចជាយើងរស់នៅដែរនៅក្នុងផ្ទះយើងត្រូវឲ្យមានការស្អាតកុំឲ្យមានធូលីហុយកុំឲ្យមានបញ្ហាដែលតាក់ទងជាមួយនឹងគ្រឿងកាកសំណល់ជៀសវាងកុំពិសាបារីជៀសវាងកុំទៅចិត្តឬក៏ស្រូបយកផ្សែងបារីពីអ្នកផ្សេងយើងត្រូវមានការហាត់កីឡាពីព្រោះពេលដែលយើងធ្វើកីឡាម្ដងហ្នឹងយើងមានការដកដង្ហើមចេញចូលច្រើនគឺយើងធ្វើជាដូចជាយើងធ្វើលំហាត់ exercise ដ
ឲ្យបេះដូងឲ្យសួតរបស់យើងនឹងធ្វើដំណើររីករួមល្អយើងត្រូវជៀសវាងកុំពិសាម្ហូបអាហារណា